ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាការប្រកួតវគ្គផ្ដាច់ព្រ័ត្របាទ Euro 2024ឈានចូលមកដល់ហើយនៅម៉ោង2រំលងអាធ្រាត្របាទត្រូវនឹងថ្ងៃទី14ថ្ងៃអាទិត្យហ្នឹងឈានចូលថ្ងៃច័ន្ទកុំភ្លេចបាទជាការប្រកួតបាទជួបគ្នារវាងក្រុមជម្រើសជាតិអេស្ប៉ាញជាមួយនឹងជម្រើសជាតិអង់គ្លេសក្រុមជម្រើសជាតិអេស្ប៉ាញមុនឡើងមកដល់វគ្គផ្ដាច់ព្រ័ត្រនេះគឺគេទម្លាក់ក្រុមខ្លាំងៗជាច្រើនក្នុងនោះគេទម្លាក់ក្រុមម្ចាស់ផ្ទះអាឡឺម៉ង់ក្នុងវគ្គ8ក្រុមឡើងមកដល់វគ្គអពកណ្ដាលប្រៃព្រាត់គេទម្លាក់ក្រុមខ្លាំងមួយទៀតគឺក្រុមជម្រើសជាតិបារាំងអញ្ចឹងការប្រកួតប៉ះជាមួយអង់គ្លេសនេះគឺគេរំពឹងថានឹងធ្វើបានល្អដោយការប្រកួតកន្លងកន្លងទៅដែរចំណែកជម្រើសជាតិអង់គ្លេសវិញក៏មិនណយដែរតាំងពីវគ្គជម្រុះក្នុងពូដល់វគ្គប្រៃព្រាត់នេះគឺលេងមិនដែរចាញ់ទេតែធ្លាប់ស្មើដែរនៅវគ្គជម្រុះក្នុងពូហ្នឹងហើយមុននឹងឡើងដល់វគ្គប្រៃព្រាត់នេះបាទអង់គ្លេសបានយកឈ្នះហូឡង់ជាមួយនឹងការលេងដ៏ល្អរបស់ពួកគេហ្នឹងត្រឹមតែ90នាទីទេដោយលទ្ធផល2ទល់នឹង1សម្រាប់ប្រវត្តិប្រកួតរបស់ក្រុមអេស្ប៉ាញក្នុងពានរង្វាន់យូរ៉ូពួកគេធ្វើបានល្អមែនទែនហើយពួកគេធ្លាប់ឡើងដល់វគ្គផ្ដាច់ព្រាត់4លើកក្នុងនោះគេឈ្នះជើងឯក3លើកនិងរងជើងឯក1លើកអ្វីដែលកាន់តែពិសេសគឺគេធ្លាប់ឈ្នះជើងឯកយូរ៉ូនេះ2ដងជាប់គ្នាក្នុងអំឡុងឆ្នាំ2008និង2012និយាយពីសមិទ្ធផលរបស់ជម្រើសជាតិអង់គ្លេសនៅក្នុងយូរ៉ូវិញធ្វើបានល្អបំផុតនឹងត្រឹមតែជើងឯករងទេតែម្ដងគាត់ហ្មងគឺនៅឆ្នាំ2020ហើយធ្លាប់បានដែរចំណាត់ថ្នាក់លេខ3ហ្នឹងគឺចំនួន3ដងបើខែពីហ្នឹងគឺអង់គ្លេសស្ថានភាពឡើងតផុតពូវគ្គ16ឬក៏វគ្គ8ហ្នឹងគឺធ្លាក់ទៅវិញអស់ហើយបើយើងក៏លេខមកមើលទម្រង់លេងរបស់ក្រុមអេស្ប៉ាញក្នុងពានរង្វាន់យូរ៉ូនេះពួកគេគឺជាក្រុមមួយដែលល្អទាំងព្រមទាំងតំបន់ការពារតំបន់បម្រើនិងតំបន់ប្រយុទ្ធជាពិសេសពួកគេគឺជាក្រុមមួយដែលឆ្លៀសវ័យបំផុតគណៈពួកគេគឺជាក្រុមមួយដែលពូកែបត់បែននៅលើទីលាននៅពេលដែលពួកគេនាំមកគូប្រកួតមួយត្រង់សូន្យពួកគេនឹងរៀបចំរនាំងការពារឬក៏បិទគណៈដែលគូប្រកួតនាំមកវិញគឺគេព្យាយាមសម្រុកជាក់ស្ដែងដូចជាការប្រកួតទល់ជាមួយនឹងក្រុមជម្រើសជាតិបារាំងនៅពេលបារាំងនាំមកមួយត្រង់សូន្យគឺក្រុមជម្រើសជាតិអេស្ប៉ាញបានវាយសន្ធាប់យកពីគ្រាប់វិញបន្ទាប់ពីរកបានពីគ្រាប់ហើយគឺក្រុមជម្រើសជាតិអេស្ប៉ាញទម្លាក់មកលេខបែបធម្មតានិងបិទមិនឲ្យក្រុមជម្រើសជាតិបារាំងមានឱកាសរកគ្រាប់បាល់សុទ្ធបញ្ចូលទីបានទេនិយាយពីទម្រង់លេងរបស់ជម្រើសជាតិអង់គ្លេសវិញបើនៅវគ្គក្នុងពូលយើងមើលទៅពិបាកភ្នែកមើលមែនទែនលេងមិនសូវសម្រុកគេខ្លាំងទេប៉ុន្តែនៅតែអាចមានលទ្ធផលល្អឡើងមកផុតវគ្គខ្វែងដល់វគ្គ16រៀងគ្រាន់បាល់ជាងវគ្គក្នុងពូលបន្តិចគ្រាន់បន្តិចទេតែនៅតែរៀងរោគរ៉ាក់តិចសម្រាប់បងប្អូនអ្នកគ្រប់គ្រងទស្សនាដឹងហើយតែឡើងដល់វគ្គ8ឃើញថាអង់គ្លេសចាប់ប្រាំរៀងផ្លាស់ប្ដូរទម្រង់លេងបន្តិចរៀងមានសាច់បាល់ប្រយុទ្ធគ្រាន់បាល់ចូលដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ជាមួយនឹងហូឡង់អង់គ្លេសគឺផ្លាស់ប្ដូរខ្លាំងមែនទែនជាមួយនឹងប្រព័ន្ធលេងដោយលេងគៀងគៀបសង្កត់ច្រើនប្រយុទ្ធច្រើនទៅលើជម្រើសជាតិហូឡង់ដែលជាជម្រើសជាតិខ្លាំងនៅពេលដែលជួបក្រុមខ្លាំងអង់គ្លេសហាក់ដូចជាខ្លាំងដែរលេងទម្រង់ល្អមានបាល់សុទ្ធច្រើនអ្នកគ្រប់គ្រងមើលក៏រៀងសប្បាយភ្នែកដែរពេលដែលអង់គ្លេសមានទម្រង់ប្រយុទ្ធច្រើនហើយជាពិសេសនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ខ្ញុំឃើញមានការផ្លាស់ប្ដូររ៉ូកីឡាករមួយចំនួនដែលជាហេតុធ្វើអង់គ្លេសនៅតំបន់ខាងលើនឹងរៀងមានសាច់បាល់លេងច្រើនកលាករនៅតែតែផ្លាស់ប្ដូររោកលាករចល័តឆ្វេងចល័តស្ដាំធ្វើឲ្យទម្រង់លេខអង់គ្លេសរៀងប្រសើរជាងការប្រកួតមុនទៀតនៅពេលដែលពួកគេយកឈ្នះហូឡង់ដែលលទ្ធផល2ទល់នឹង1នឹងហើយកលាករដែលចាប់អារម្មណ៍ដូចជាបូកូយូសាកាភីហ្វូដិនបេលីងហែមសតែជាទូអង្គដែលសំខាន់ហើយដែលមិនអាចខ្វះបានតែម្ដងសម្រាប់ជម្រើសជាតិអង់គ្លេសអញ្ចឹងខ្ញុំគិតថាកលាករទាំងអស់នេះនឹងអាចលេងបន្តទៀតនៅវគ្គប្រាច់ព្រាត់ហើយជាកម្លាំងដ៏សំខាន់ដែលអាចជួយជម្រើសជាតិអង់គ្លេសនឹងឲ្យលើកពានយូរ៉ូបានកលាករដែលគូអាចចាប់អារម្មណ៍ជាងគេក្នុងក្រុមជម្រើសជាតិអេស្ប៉ាញគឺបងប្អូនយើងដឹងហើយដៃគូឆ្វេងស្ដាំគឺយ៉ាម៉ាល់និងនីកូវីលៀមគឺជាតួអង្គសំខាន់មួយគឺជាតារាវ័យក្មេងដែលរះក្នុងព្រឹត្តិការណ៍យូរ៉ូនេះហើយពួកគេនឹងដើរតួយ៉ាងសំខាន់ក្នុងការជួយក្រុមអេស្ប៉ាញជាពិសេសការរកគ្រាប់បាល់ពីស្លាបឬក៏សុទ្ធពីតវលទូកអីហ្នឹងគឺត្រូវជំនាញរបស់ពួកគេហើយខ្ញុំសូមបង្ហាញអារម្មណ៍ប្រិមិត្តមកដឹងពីប្រវត្តិជួបគ្នារវាងប្រទេសទាំងពីរបន្តិចធ្លាប់ជួបគ្នាច្រើនគឺ27ដងតែជម្រើសជាតិអង់គ្លេសទេដែលឈ្នះបានច្រើនជាងរហូតដល់14ដងហើយអេស្ប៉ាញឈ្នះបានតែ10ដងទេស្មើគ្នា3ដងជួបគ្នាលើកចុងក្រោយ6ឆ្នាំមុននៅ UEFA Nation League ជម្រើសជាតិអង់គ្លេសយកឈ្នះដែលលទ្ធផល3ទល់នឹង2សម្រាប់សមាជិកកីឡាករអេស្ប៉ាញវិញគឺយើងឃើញថាវគ្គផ្ដាច់ព្រាត់នេះគឺមានផលចំណេញមែនទែនដោយសារខ្សែការពារឆ្នើមដែលនីខាវ៉ាហាល់បានត្រឡប់មកវិញហើយបន្ទាប់ពីរងការពិន័យកាតក្រហមអញ្ចឹងអវត្តមានមកប្រកួតវគ្គផ្ដាច់ព្រាត់នេះគឺគេបានវិលមកវិញហើយគណៈខ្សែបម្រើផេតរីក៏រងរបួសដែរអញ្ចឹងសម្រាប់ជម្រើស11នាក់អេស្ប៉ាញគឺពេញជើងដូចគ្នាខ្ញុំគិតថាมันមានការផ្លាស់ប្ដូរច្រើនទេអញ្ចឹងជម្រើស11នាក់អ្នកចាំទីនៅតែជាអ្នកចាំទីស៊ីម៉ន់ដដែលទេហើយខ្សែការពារមានដូចជាកីឡាករណូម៉ែនឡាផតគូគូរីឡានិងដេនីកាវហាលចូលដល់តំបន់បម្រើកណ្ដាលគឺទៅណាមិនឆ្ងាយពីកីឡាកររ៉ូដ្រីនិងហ្វាបៀនរុយទេខណៈតំបន់បម្រើប្រយុទ្ធទៅណាមិនឆ្ងាយពីកីឡាករឆ្នើម3រូបទេដែលខ្ញុំគិតថានឹងជាប់
ក្នុងជម្រើស11នាក់ក្នុងនោះគឺកីឡាករ Nico William កីឡាករ Yamal និងកីឡាករ Omol ចូលដល់តំបន់ប្រយុទ្ធទល់គឺទៅណាមិនឆ្ងាយពីកីឡាករ Alvaro Morata ដែរទេយើងមកមើលសមាជិកកីឡាករអង់គ្លេសតិចសម្រាប់ពាក្យប្រាច់ព្រាត់បើយើងមើលទៅអង់គ្លេសគឺ fit ទាំងអស់ហ្មងមកក្រុមអង់គ្លេសសម្បីតែជាប់កាតលឿង2ដងអីដែលត្រូវអវត្តមានអីក៏មានដែរហើយកីឡាករលបុះអីគឺក៏មានដែរសម្រាប់ជម្រើសជាតិអង់គ្លេសអញ្ចឹងស្របមកខ្ញុំគិតថានៅវគ្គប្រដាច់ព្រាត់នេះប្រកាសណាស់លោក Southgate នឹងមិនផ្លាស់ប្ដូរ11អ្នកដំបូងរបស់គាត់ទេអាចនឹងរក្សាដដែលតាំងពីលេងនៅវគ្គខ្វែងរហូតមកដល់វគ្គប្រដាច់ព្រាត់នេះអញ្ចឹងកីឡាករ11អ្នកអ្នកចាំទីខ្ញុំជឿថានៅតែ fit for ដដែលខ្សែការពារឆ្វេងគឺ Trippier ខ្សែការពារកណ្ដាលបាទគូហ៊ី Stone មកដៃគូស៊ីននៅកណ្ដាលហ្នឹងហើយខាងស្ដាំហ្នឹង Kai Walker ជាខ្សែការពារកងអតៈដែលមិនអាចខ្វះបានសម្រាប់ជំនឿជាតិអង់គ្លេសកណ្ដាលនៅតែរក្សាដដែលខ្ញុំជឿថា Declan Rice Kobbie Mainoo ជាមួយនឹង Bellingham ហើយស្លាប់ឆ្វេងស្លាប់ស្ដាំបងប្អូនដឹងអីគឺ Phil Foden ជាមួយនឹង Bukayo Saka ជាមួយនឹងខ្សែប្រយុទ្ធបាទដ៏សំខាន់នៅក្នុងប្រអប់ហ្នឹងគឺ Captain ក្រុម Harry Kane ឥឡូវនេះខ្ញុំសូមព្យាករណ៍លទ្ធផលសម្រាប់គូទាំងពីរបន្តិចអង់គ្លេសជាមួយនឹងអេស្ប៉ាញបងប្អូនដឹងហើយអេស្ប៉ាញគឺជាក្រុមដែលបុកហើយដឹងតែបុកហ្មងសម្រាប់ប្រកួតហ្នឹងហើយអង់គ្លេសគឺដឹងតែទប់ហើយព្រោះអង់គ្លេសចូលចិត្តលេងទប់តាំងពីដើមមកហើយហើយខ្ញុំពាក់អាវអង់គ្លេសស្រាប់ហើយអញ្ចឹងខ្ញុំគិតថាបងប្អូនប្រហែលជាដឹងហើយខ្ញុំនឹងយកជម្រើសជាតិអង់គ្លេសហើយចំណែកលទ្ធផលវិញគូហ្នឹងខ្ញុំគិតថាក៏មិនស៊ីគ្នាច្រើនប្រមាណដែរដោយការជួបគ្នាលើកចុងក្រោយទេតែខ្ញុំគិតថាអង់គ្លេសអាចនឹងឈ្នះតែលទ្ធផល2ទល់នឹង1យោងតាមប្រវត្តិជួបគ្នាយើងឃើញថាក្រុមអង់គ្លេសធ្វើបានល្អជាងប៉ុន្តែបើយើងមើលទៅលើការប្រកួតឬក៏តម្រងលេងជាក់ស្ដែងក្នុងពានរង្វាន់យូរ៉ូនេះគឺក្រុមអេស្ប៉ាញក៏ធ្វើបានល្អដូចគ្នាដែរអញ្ចឹងការប្រកួតនៅវគ្គផ្ដាច់ព្រាត់នេះគឺខ្ញុំឲ្យ credit ទៅក្រុមអេស្ប៉ាញអេស្ប៉ាញនឹងឈ្នះក្នុងលទ្ទផល 2-0 ចំណែកប្រិយមិត្តទាំងអស់គ្នាគិតថាក្រុមណានឹងខ្លាចជាម្ចាស់ជើងឯករវាងជម្រើសជាតិអេស្ប៉ាញជាមួយនឹងជម្រើសជាតិអង់គ្លេសហើយលទ្ធផលនឹងខ្លាចទៅជាយ៉ាងណាខ្ញុំ click comment នៅខាងក្រោមវីដេអូនេះទាំងអស់គ្នា